អញ្ចឹងបានព្រះអង្គសម្ដែងថារបស់ដែលមិនចេះតែបានតាមប្រាថ្នាហ្នឹងមានមានមាន4ទី1សូមឲ្យមានអាយុវែងនរណាចង់បានអាយុខ្លីមានទេមានអ្នកចង់បានអាយុខ្លីទេបាទហើយហើយអ្នកស្លាប់ពីក្មេងហ្នឹងសិតតែគាត់ចង់ស្លាប់ទេអត់ទេហ្នឹងហើយបើទោះជាមានអ្នកសម្លាប់ខ្លួនអីហ្នឹងក៏ដោយសារតែគាត់មានសម្ពាធផ្លូវចិត្តទេមិនមែនថាទទេគាត់ចង់ស្លាប់ទេមែនទេបាទហើយទី2គឺសេចក្តីសុខព្រះអង្គថាជារបស់ដែលគេប្រាថ្នាមិនងាយបានទេអានោះក្តីសុខសុខហ្នឹងណាដែលយើងទៅបន់អ្នកតាក៏ដោយបន់ព្រះក៏ដោយយើងមិនសុំសេចក្តីសុខមិនចឹងហ្នឹងហើយហើយទី3ហ្នឹងគឺយោះចង់ឲ្យបានយោះធំហ្នឹងគឺថាក៏មិនងាយបានដែរដោយអំណាចបន់គឺថាបន់ស្រន់ប្រាថ្នាហ្នឹងហើយទី4ភាពជាអធិបតីដូចថាភាពជាធំជាងគេជាស្ដេចជាបរិជាឬក៏ថាជាអ្នកដឹកនាំធំហ្នឹងក៏គេប្រាថ្នាមិនងាយបានដែរក៏ប៉ុន្តែរបស់ទាំងអស់នោះវាបានតាមហេតុរបស់វាបើវាមិនហេតុគ្រប់ឲ្យបានវាបានហើយហ្នឹងហើយដូចភរិយាដែលខ្ញុំមានរាល់ថ្ងៃនេះជាភរិយាដែលខ្ញុំមិនដែលប្រាថ្នាពីមុនមកទេអញ្ចឹងមើលរបស់អត់ប្រាថ្នាផងបានដែរឃើញទេហើយនារីដែលខ្ញុំប្រាថ្នាប្រហែលឆ្នាំអត់បានអដូចជាយើងកើតសង្គ្រាមជាមួយសៀមឥឡូវណាបើសិនជាយើងមានកូនទៅធ្វើទាហានប្រកាសណាស់ថាយើងនឹងបួងសួងឲ្យកូនយើងបានសេចក្តីសុខហើយឲ្យឈ្នះទាហានសៀមមិនអញ្ចឹងហ៎អញ្ចឹងមែនទេដែលបន់ឲ្យកូនយើងត្រូវគ្រាប់ទេបន់អញ្ចឹងទេអត់ទេហ្នឹងហ៎ហើយដល់សៀមក៏កាន់ពុទ្ធសាសនាដែរហើយមុននឹងកូនគេមកច្បាំងជាមួយយើងពិតណាស់ថាគេនឹងបន់ឲ្យកូនគេបានសុខដែរមិនអញ្ចឹងហ៎ហើយឲ្យឈ្នះមាសត្រូវដូចតែយើងបន់អញ្ចឹងដែរអញ្ចឹងមាសត្រូវរបស់គេណាគេមាសត្រូវរបស់សៀមណាគេមិនខ្មែរយើងហ្នឹងអហើយមាសត្រូវរបស់យើងណាគេមិនសៀមហ្នឹងអាសម័យកាត់សង្គ្រាមខ្ញុំនិយាយថាសម័យកាត់សង្គ្រាមហ្នឹងណាហ្នឹងហើយហើយទាំងសងខាងបន់អញ្ចឹងហើយតតែបាញ់គ្នាហើយព្រះយើងបន់មានតែមួយហើយបើពុទ្ធបរិស័ទជាព្រះដែលគេបន់ទាំងសងខាងគិតមិនអញ្ចឹងគិតតិចមើលគិតមើលគេនោះក៏បន់អញ្ចឹងសុំឲ្យគេឈ្នះខ្មែរហើយយើងបន់ឲ្យកូនយើងក៏សុំឲ្យមានជ័យជំនះលើសៀមដែរមិនអញ្ចឹងហ៎ហើយចុះបើសិនណាព្រះអង្គលឺយើងបន់ទាំងសងខាងអញ្ចឹងព្រះអង្គសម្រេចចិត្តប្រតិមិនតើព្រះអង្គត្រូវជ្រើសតាមគេសែនច្រើនសែនតិចឬក៏មិនហើយបើតាមច្រើនព្រះអង្គយុត្តិធម៌ឬក៏ពុករលួយហ្នឹងហើយមែនតែនទៅបើសិនជាព្រះអង្គនៅព្រះអង្គមិនទទួលសំណូមពរយើងទេបើព្រះអង្គមានឧបាយព្រះអង្គពិតជាទៅដោះស្រាយមិនឲ្យឆ្លោះគ្នាតែហ្មងឧបាយដ៏ល្អបំផុតរបស់ព្រះអង្គបើព្រះអង្គជួយគឺជួយមិនឲ្យឆ្លោះគ្នាអត់មានទៅជួយឲ្យអាណាឈ្នះអាណាទេអញ្ចឹងណាដែលស្ដាប់រឿងសក្យវង្សហើយនិងកោលយៈវង្សឆ្លោះគ្នាដោយសារស្ទឹងទឹកស្ទឹងដាក់ស្រែដែលស្ដាប់រឿងហ្នឹងឯងហ្នឹងភ្លេចអស់និយាយមកទៀតចឹងនគរហ្នឹងវាជាប់គ្នាតែមានស្ទឹងហ្នឹងខណ្ឌព្រំដែនសីមានគរហើយដល់រដូវប្រាំងទៅវាទឹកវានៅតិចហើយក៏កំណត់គ្នាទឹកថាដាក់ស្រែពេលយើងដាក់ងអស់គ្នាកុំឲ្យលើសខ្វះគ្នាឲ្យស្មើគ្នាណាពីព្រោះកាលណាបើមកខាងយកទឹកនឹងច្រើនពេកមកខាងទៀតខ្វះប៉ុន្តែដល់ពេលមួយហ្នឹងនគរមកខាងអ្នកធ្វើស្រែនៅក្នុងនគរមកខាងហ្នឹងលោបដាក់មិនបានត្រូវតាមកតិកាដែលកំណត់គ្នាណាដល់ពេលអញ្ចឹងមកខាងទៀតឃើញអញ្ចឹងខឹងដល់ខឹងទៅក៏វៃនោះរត់ទៅប្រាប់ប្រធានតតមកប្រជុំមុខដាក់គ្នាឆ្លោះគ្នាមិនមែនត្រឹមតែមន្ត្រីថ្នាក់ក្រោមប្តឹងរហូតដល់ស្ដេចរៀងខ្លួនថានគរមួយទៀតហ្នឹងបៀតបៀនយើងអញ្ចឹងក៏ឆ្លោះគ្នារហូតដល់លើកតបមកប្រឈមដាក់គ្នាហ្នឹងហើយកាលនោះព្រះដ៏មានវិភាព្រះអង្គទ្រង់ជ្រាបថាបើតថាគតមិនទៅទេ ស្ទឹងនេះនឹងទៅជាស្ទឹងឈាមព្រោះប្រយុទ្ធគ្នាណាទាំងសងខាងណាចឹងទៅបានព្រះអង្គទៅឈរនៅពីលើស្ទឹងហ្នឹងកណ្ដាលអាកាសឲ្យអ្នកទាំងសងខាងហ្នឹងមើលគ្នាមើលព្រះអង្គឃើញបានព្រះអង្គសួរថាមហារាជតើទឹកស្ទឹងនេះមានតម្លៃប៉ុណ្ណាស្ដេចទាំងសងខាងក៏ឆ្លើយថាស្ទឹងនេះមានតម្លៃតិចទេមិនថ្លៃប្រហែលទេទឹកស្ទឹងតូចដែរនឹងនៅដល់រាល់ថ្ងៃនេះខ្ញុំទៅក៏ឃើញដែរទៅខែមុននេះហើយព្រះអង្គសួរទៀតថាចុះជីវិតរបស់ស្ដេចទាំងសងខាងហ្នឹងមានតម្លៃប៉ុណ្ណាស្ដេចហ្នឹងក៏ថាជីវិតពួកយើងមានតម្លៃមិនអាចយករបស់ណាមកកាត់ថ្លៃបានទេបានព្រះអង្គត្រាស់សួរទៀតថាតើគួរទេដែលព្រះអង្គទាំងសងខាងនឹងយកជីវិតដែលកាត់ថ្លៃមិនបានមកចំណាយចោលព្រោះតែរបស់មិនមានតម្លៃហ្នឹងហើយអញ្ចឹងទៅក៏ព្រមសម្របសម្រួលគ្នាដាក់ទឹករៀងខ្លួនតទៅទៀតទៅនេះប្រសិនបើណាអញ្ចឹងបើខ្ញុំលើកខាងដើមថាប្រសិនបើព្រះអង្គគង់នៅព្រះអង្គគ្មានទៅនិយាយរឿងពីណាឈ្នះពីណាចាញ់អីទេគឺព្រះអង្គទៅធ្វើឲ្យលែងឆ្លោះគ្នាទល់តែលែងឆ្លោះបើវាឈ្នះហើយតែនៅឆ្លោះគ្មានពីណាឈ្នះទេឧបមាដូចជានៅយូក្រែនរាល់ថ្ងៃដែលលឺអីព័ត៌មានហ្នឹងយូក្រែនហើយនឹងយើងហៅអ៊ុយក្រែនណាអ៊ុយក្រែនហើយនឹងរុស្ស៊ីហ្នឹងហើយហើយតាមដែលព័ត៌មានមកមួយខាងមួយខាងស្លាប់ទាហានខ្ទង់លានអ្នកឯងរាល់ថ្ងៃអញ្ចឹងណាហើយបើនៅតែបន្តច្បាំងគ្នាទៀតសួរថាមានអ្នកឈ្នះពិតប្រាកដទេពិតប្រាកដទេអត់ទេកាលមុនរុស្ស៊ីថាវាយយូក្រែនតែប៉ុន្មានតែប្រហែលដល់100ម៉ោងផងគឺ70ម៉ោងជាងយកយូក្រែនហ្នឹងឲ្យបានអ៊ុយក្រែនហ្នឹងតែឥឡូវវាយតាំងពីមុនខ្ញុំសឹកវាយរហូតដល់ខ្ញុំមានកូនមួយមួយកណាត់ហ្នឹងមិនតាន់ឈប់ផងហ្នឹងហើយប្រជាជននៅងាប់រាល់ថ្ងៃប្រទេសជិតខ្ទេចខ្ទីអស់អញ្ចឹងណាហើយខ្ទេចខ្ទីរហូតដល់សេដ្ឋកិច្ចពិភពលោកពិបាកដល់យើងដែរសាំងវាឡើងថ្លៃអីចឹងទៅណាហ្នឹងពីព្រោះប្រភពធម្មពលចេញពីរុស្ស៊ីច្រើនណោះឥឡូវវាយនៅអីណាមជ្ឈិមបូព៌ាមិនអញ្ចឹងទេប្រទេសអឺរ៉ង់ដែលមានលឺព័ត៌មានទេអឺរ៉ង់ជាមួយអាមេរិកហ្នឹងហើយអ៊ីស្រាអែលមួយអឺរ៉ង់អីហ្នឹងធ្វើឲ្យយើងឡើងថ្លៃថ្លៃសាំងដែរណាយើងណាអត់វែងគេផងឡើងថ្លៃគេដែរព្រោះសាំងវាមកពីហ្នឹងហ្នឹងហើយអញ្ចឹងបានជាមាគាដ៏ល្អត្រឹមត្រូវបំផុតហ្នឹងវាមិនមែនពីរឿងឈ្នះគ្នាដោយអកុសលចិត្តទេពីព្រោះចុងក្រោយនៃពិភពលោកនេះទាំងអ្នកឈ្នះទាំងអ្នកចាញ់ហ្នឹងត្រូវលាពីពិភពលោកនេះទាំងអស់មែនទេហ្នឹងអាហ្នឹងរឿងគេធំធំណែឥឡូវរឿងយើងទូចតាចក៏ចឹងយើងជួនកាលយើងឃើញគេឆ្លោះគ្នាធំធំប្រទេសធំធំថៃខ្មែរវាយគ្នាឬឯណានេះយើងចេះព្រួយបារម្ភអ្នកដល់នៅផ្ទះចិត្តគ្នានេះអាឆ្កែច្បាខំគ្នាតិចក៏ឆ្លោះគ្នាមែនមែនអត់ចេះអនុគ្រោះគ្នាហ្នឹងហើយហើយដល់ពេលស្លាប់ទៅមានពីអ្នកអ្នកនៅឆ្ងាយមកសែងណាអ្នកចិត្តគ្នាហ្នឹងសែងទៅកប់មិនចឹងហ៎ហ្នឹងហើយបាទអញ្ចឹងបានថាបើនឹកឃើញដល់ថ្ងៃដែលព្រាត់ប្រាសគ្នាហើយយើងមើលដូចសម័យអឺដែលពុទ្ធបរិស័ទចំណាស់ចំណាស់ហ្នឹងសិតតែធ្លាប់ឆ្លងកាត់សម័យប៉ុលពតមែនទេហើយសម័យនោះមិនដែរបាយទេបាយទេហ្នឹងហើយហ្នឹងហើយពេលទុកពេលលំបាកជួបរឿងអីតិចតួចបើយើងចេះនឹកឃើញគ្រាកំសត់ឡើងមកវិញមកយើងមិនឆ្លោះគ្នាទេមែនទេនឹងណាស់តែភ្លេចមែនទេណាស់តែភ្លេចកាលនោះសិតថាសុំឲ្យតែហូបឆ្អែតធ្វើអីក៏ធ្វើដែរមិនអញ្ចឹងហ៎សុំឲ្យបានជុំបងប្អូនកុំបំបែកធ្វើអីក៏ធ្វើដែរហ្នឹងហើយប៉ុន្តែវាសេចក្តីត្រូវការរបស់យើងវាមិនចេះគ្រប់គ្រាន់ទេហើយម្យ៉ាងទៀតបើទោះជាចង់បានក៏ដោយតែការអនុគ្រោះគ្នានេះព្រោះតែការលោភលន់ហ្នឹងវាធ្វើឲ្យមនុស្សមិនចេះអនុគ្រោះគ្នាដល់ខ្ញុំផ្ដើមប៉ុណ្ណឹងហើយក្រែងលោកពុទ្ធបរិស័ទមានអីសាកសួរក៏ជើញបាទ បាទអញ្ចឹងសូមគោរពមីងដែលមានសំណួរសួរមុនណា ខ្ញុំចង់សួរលោកគ្រូខ្ញុំចង់សួរប្តីខ្ញុំពីអ្នកបងប្អូនហេតុអីបានចងកទាំងពីរលោកគ្រូ បាទស្វាមីហើយនឹង នឹងឲ្យបងថ្លៃ បងថ្លៃបាទ ចា20ឆ្នាំជាងហើយ ប៉ុន្តែមុននឹងគាត់ដល់ថ្នាក់ហ្នឹងតើយើងបានដឹងថាគាត់មានរឿងអីខ្លះទេរឿងក្នុងចិត្តគាត់ឬក៏បាក់ចិត្តអីមានដឹងខ្លះទេ អត់មានទេទោះតែគាត់ដឹងជាងមួយឆ្នាំមកផ្ដាំខ្ញុំ អអឺបើយើងនិយាយមែនទែនទៅជួនកាលយើងមើលពីក្រៅយើងឃើញហាក់ដូចជាមិនមានបញ្ហាប៉ុន្តែមនុស្សខ្លះលាក់ទុកបញ្ហាមិនឲ្យយើងដឹងអញ្ចឹងបើយើងនិយាយពីបញ្ហាបច្ចុប្បន្នណា ចា បាទហើយបើនិយាយពីកម្មដែលតាមមកមិនមានអ្វីក្រៅពីបាណាតិបាតទេ ពីព្រោះបាណាតិបាតហ្នឹងគឺធ្វើឲ្យយើងអាយុខ្លីហើយពាក្យថាអាយុខ្លីហ្នឹងគឺថាវាឲ្យស្លាប់ដោយប្រការណាក៏បានឲ្យសម្លាប់ខ្លួនក៏បានឲ្យអ្នកដទៃសម្លាប់ក៏បានគឺធ្វើឲ្យយ៉ាងម៉េចឲ្យកម្មហ្នឹងចូលមកផ្ដាច់ជីវិតមុនអាយុខែហ្នឹងហើយហើយម្យ៉ាងទៀតបើកម្មដោយត្រង់គឺមនុស្សធ្លាប់លើកទឹកចិត្តឲ្យគេសម្លាប់ខ្លួនមានរឿងជាឧទាហរណ៍ដូចជារឿងភិក្ខុមួយអង្គដែលកាលពីមុនហ្នឹងសម្លាញ់នឹងគ្នាលោកមានសេចក្តីធុញទ្រាន់នឹងជីវិតលោកបំរុងសម្រាប់ខ្លួនហើយប្រាប់មិត្តភក្តិខំអង្គទៀតហ្នឹងថាខ្ញុំមិនចង់រស់តទៅទៀតទេហើយបើខ្ញុំស្លាប់ទៅបាទជីវរអីទាំងអស់នេះខ្ញុំនឹងឲ្យសម្លាញ់ឯងភិក្ខុនោះលោកនឿយណាយនឹងជីវិតពេលហ្នឹងលោកចង់ស្លាប់អញ្ចឹងស្លាប់ហ្នឹងវាមិនមែនទល់តែពិបាកចិត្តមានពេលខ្លះលោកធុញនឹងជីវិតដែលហ្នឹងហ្នឹងហើយដល់ពេលចឹងទៅភិក្ខុដែលជាសម្លាញ់ហ្នឹងណែនាំทั้งជីវិតនេះគង់តែស្លាប់ទេទុកជីវិតហ្នឹងសម្រាប់ប្រព្រឹត្តព្រហ្មចរិយធម៌វិញទៅល្អដល់អញ្ចឹងភិក្ខុមួយអង្គទៀតលោកពិចារណាសារឡើងវិញក៏លោកអត់សម្លាប់ខ្លួនទេហើយក៏លោកយកបាតយកជីវរទៅបួកទៅគក់ទៅបោកទៅលៀងចឹងទៅហើយនិយាយថាអឺអត់សំទុកខ្ញុំនិយាយខុសបន្តិចខ្ញុំនិយាយហ្មងទៀតពេលដែលចង់សម្លាប់ខ្លួនហ្នឹងភិក្ខុដែលជាមិត្តហ្នឹងណែនាំមិនឲ្យសម្លាប់ទេអត់តនិយាយរឿងឲ្យជីវរទេណាប៉ុន្តែដល់ពេលណែនាំទៅលោកអត់ចង់ស្លាប់វិញដល់អត់ចង់ស្លាប់វិញលោកយកជីវរយកបាតហ្នឹងយកទៅលៀងដល់ពេលយកទៅលៀងបដាលោកនិយាយថាអវសោអរគុណហើយបានណែនាំផ្លូវខ្ញុំកុំអីខ្ញុំសម្លាប់ខ្លួនបានហើយអត់បានទុកជីវិតហ្នឹងដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ទេប៉ុន្តែកាលនោះខ្ញុំគិតថាបើខ្ញុំស្លាប់បាតជីវរទាំងអស់នេះឲ្យសម្លាញ់ឯងនឹងឯងដល់អ្នកណែនាំគេមិនឲ្យស្លាប់ហ្នឹងនឹកស្ដាយបើឲ្យវាងាប់ទៅល្អអញ្ចឹងស្ដាយថាបើឲ្យភិក្ខុនឹងស្លាប់ទៅអញបានបាតបានជីវរហ្នឹងណាចាប់ពីនឹងវិញណែនាំទៀតនោះអវសោជីវិតនេះអត់ន័យទេបើថាចង់ស្លាប់ក៏ល្អដែរតាំងណែនាំគេឲ្យសម្លាប់ខ្លួនអញ្ចឹងណាហ្នឹងហើយប៉ុន្តែភិក្ខុនោះឆ្លាតយកមកគិតថាម្ដងណែនាំអញកុំឲ្យសម្លាប់ខ្លួនហើយឥឡូវមិនក៏និយាយលើកទឹកចិត្តឲ្យអញសម្លាប់ខ្លួនវិញអញ្ចឹងគិតពិចារណាថាអូមកវាចង់បានបាបចង់បានជីវរអញតើលោកឃើញទោសនៃកិលេសហ្នឹងណាលោកពិចារណាតែអកុសលធម៌នេះធ្វើឲ្យមនុស្សល្អម្នាក់ដែលធ្លាប់ជួយមិត្តឯងហ្នឹងធ្វើឲ្យចង់សម្លាប់មិត្តឯងវិញព្រោះតែអកុសលហ្នឹងឆៃចង់បានរបស់បន្តិចមួយអញ្ចឹងឃើញទោសនៃអកុសលហ្នឹងខ្លាំងអញ្ចឹងណាលោកពិចារណាវិបស្សនាកាត់ឡើងលោកសម្រេចព្រះអរហន្តបាត់ទៅអ្នកភិក្ខុអ្នកណែនាំឲ្យគេសម្លាប់ខ្លួនហ្នឹងណាដល់ពេលមកសម័យពុទ្ធយើងនេះក៏កើតជាកុលបុត្រហើយក៏បានមកបួសជាភិក្ខុហើយក៏នៅតែចង់សម្លាប់ខ្លួនអាហ្នឹងដោយអំណាចអីដោយអំណាចលើកទឹកចិត្តឲ្យគេស្លាប់អញ្ចឹងណាភិក្ខុហ្នឹងមានឈ្មោះថាសัพពទាសទ្ធេពេលមួយភិក្ខុកំពុងតែសម្អាតអារាមអញ្ចឹងទៅចាប់បានពស់អាសិរពឹសមួយអញ្ចឹងទៅស្រែកវោះវាស់ឲ្យយកប្រដាប់យកមកដាក់ដូចជាដាក់ក្នុងក្អមពស់ហ្នឹងហើយដល់ភិក្ខុហ្នឹងឮថាមានរឿងអីចេះគេប្រាប់ថាបានពស់អាសិរពឹសហើយគេពួកលោកចាប់ដាក់ក្នុងរបស់ហ្នឹងយកទៅចោលដូចដាក់ក្នុងក្អមលោកកំពុងតែចង់ស្លាប់ហ្នឹងហើយកំពុងតែចង់ស្លាប់ចឹងទៅបើស្លាប់ខ្លួនដូចខ្មាស់គេហ្នឹងស្លាប់មិនដើម្បីឲ្យមានហេតុគ្រប់គ្រាន់កុំឲ្យខ្មាស់គេលោកអបសុកលោកណាតែចឹងឃើញគេចាប់ពស់បានលោកសុំទុកឲ្យខ្ញុំយកទៅលេងប៉ិនបំណងថាប៉ុណ្ណេះបានឱកាសស្លាប់ហើយគ្មានណាថាគឺនឹងឲ្យពស់នឹងចឹកឲ្យងាប់ណាដល់ពេលយកទៅដល់ចិត្តព្រៃទៅក៏លោកដៃចូលទៅក្នុងក្អមដែលមានពស់អាសេរពឹសហ្នឹងដោយបំណងឲ្យពស់នឹងចឹកអញ្ចឹងណាពស់នឹងវាអត់ចឹកដល់អត់ចឹកយកចេញមកដាក់ដៃលើវាងែលវាក៏វាអត់ចឹកតែវាអត់ចឹកបើកមាត់ឲ្យរុកដៃចូលក្នុងមាត់វាទៀតវាអត់ខំហើយលោកថាពស់នេះពស់អត់ពឹសផងហើយចេះថាពស់អញ្ចឹងចេះថាពស់ផលិតពស់អញ្ចឹងណាហើយពស់ពឹសក៏អត់ខំដែរត្រឡប់មកវិញក៏ប្រាប់គេប្រាប់ឯងអញ្ចឹងប៉ុន្តែលោកអត់បានស្លាប់ទេទោះជាចង់ស្លាប់តែលោកអត់ស្លាប់ទេមូលហេតុអីបានអត់ស្លាប់ទោះជាចង់ស្លាប់ព្រោះកាលមុនគ្រាន់តែលើកទឹកចិត្តឲ្យគេស្លាប់តែគេនោះអត់បានស្លាប់ទើបនៅពេលដែលលោកចង់សម្លាប់ខ្លួន ទោះបីលោករកឧបាយក្នុងការស្លាប់មិនក៏អត់ស្លាប់ដែរហ្នឹងហើយអញ្ចឹងប្រសិនបើភិក្ខុដែលលោកណែនាំឲ្យស្លាប់នោះលោកសម្លាប់ខ្លួនណាលោកនឹងត្រូវស្លាប់ដោយពស់ចឹកដែរអញ្ចឹងឃើញរឿងវាមិនខុសពីហេតុទេមិនខុសពីហេតុទេយើងយើងយើងវាអត់ដឹងថាហេតុអីទេប៉ុន្តែបើពិនិត្យទៅមើលហេតុខាងដើមដឹងដោយប្រពុតប្រកាសជាដឹងថាវាសមតាមហេតុរបស់វាហើយអញ្ចឹងណាអត់មានរឿងអីដែលខុសហេតុទេតែបើយើងមិនដឹងថាអូកម្មអីកម្មអីយើងអត់ដឹងទេតែតែកម្មដែលនាំឲ្យស្លាប់ទោះស្លាប់ដោយអីក៏ដោយដែលមុនអាយុនឹងគឺសិតតែជាបាណាតិបាតគឺការសម្លាប់សត្វឬក៏សម្លាប់មនុស្សដែលមានជីវិតទាំងអស់ពីមុនមកអញ្ចឹងណាហ្នឹងអញ្ចឹងទូលបានទេអញ្ចឹងប្រសិនបើព្រះអង្គគង់នៅព្រះអង្គគ្មានទៅនិយាយរឿងពីណាឈ្នះពីណាចាញ់អីទេគឺព្រះអង្គទៅធ្វើឲ្យលែងឆ្លោះគ្នាអញ្ចឹងបានទល់តែលេខព្រះអង្គសម្ដែងថារបស់ដែលមិនចេះតែបានតាមប្រាថ្នាហ្នឹងមានមានមាន4ទី1សូមឲ្យមានអាយុវែងនរណាចង់បានអាយុខ្លីមានទេមានអ្នកចង់បានអាយុខ្លីទេបាទហើយហើយអ្នកស្លាប់ពីក្មេងហ្នឹងសិតតែគាត់ចង់ស្លាប់ទេអត់ទេហ្នឹងហើយបើទោះជាមានអ្នកសម្លាប់ខ្លួនអីហ្នឹងក៏ដោយសារតែគាត់មានសម្ពាធផ្លូវចិត្តទេមិនមែនថាតទេតទេគាត់ចង់ស្លាប់ទេមែនទេបាទហើយទី2គឺសេចក្តីសុខព្រះអង្គថាជារបស់ដែលគេប្រាថ្នាមិនងាយបានទេអានោះក្តីសុខសុខហ្នឹងណាដែលយើងទៅបន់អ្នកតាក៏ដោយបន់ព្រះក៏ដោយយើងមិនសុំសេចក្តីសុខមិនចឹងហ្នឹងហើយហើយទី3ហ្នឹងគឺយោះចង់ឲ្យបានយោះធំហ្នឹងគឺថាក៏មិនងាយបានដែរដោយអំណាចបន់ណាគឺថាបន់ស្រន់ប្រាថ្នាហ្នឹងហើយទី4ភាពជាអធិបតីដូចថាភាពជាធំជាងគេជាស្ដេចជាបរិជាឬក៏ថាជាអ្នកដឹកនាំធំហ្នឹងក៏គេប្រាថ្នាមិនងាយបានដែរក៏ប៉ុន្តែរបស់ទាំងអស់នោះវាបានតាមហេតុរបស់វាបើវាមិនហេតុគ្រប់ឲ្យបានវាបានហើយហ្នឹងហើយដោយភរិយាដែលខ្ញុំមានរាល់ថ្ងៃនេះជាភរិយាដែលខ្ញុំមិនដែលប្រាថ្នាពីមុនមកទេអញ្ចឹងមើលរបស់អត់ប្រាថ្នាផងបានដែរឃើញទេហើយនារីដែលខ្ញុំប្រាថ្នាប្រហែលឆ្នាំអត់បានអដូចជាយើងកើតសង្គ្រាមជាមួយសៀមឥឡូវណាបើសិនជាយើងមានកូនទៅធ្វើទាហានប្រកាសណាស់ថាយើងនឹងបួងសួងឲ្យកូនយើងបានសេចក្តីសុខហើយឲ្យឈ្នះទាហានសៀមមិនអញ្ចឹងហ៎អញ្ចឹងមែនទេដែលបន់ឲ្យកូនយើងត្រូវគ្រាប់ទេបន់អញ្ចឹងទេអត់ទេហ្នឹងអហើយដល់សៀមក៏កាន់ពុទ្ធសាសនាដែរហើយមុននឹងកូនគេមកច្បាំងជាមួយយើងពិតណាស់ថាគេនឹងបន់ឲ្យកូនគេបានសុខដែរមិនអញ្ចឹងហ៎ហើយឲ្យឈ្នះមាសត្រូវដូចតែយើងបន់អញ្ចឹងដែរអញ្ចឹងមាសត្រូវរបស់គេណាគេមាសត្រូវរបស់សៀមណាគេមិនខ្មែរយើងហ្នឹងអហើយមាសត្រូវរបស់យើងណាគេមិនសៀមហ្នឹងអាសម័យកាត់សង្គ្រាមខ្ញុំនិយាយថាសម័យកាត់សង្គ្រាមហ្នឹងណាហ្នឹងហើយហើយទាំងសងខាងបន់អញ្ចឹងហើយតើតបាញ់គ្នាហើយព្រះយើងបន់មានតែមួយហើយបើពុទ្ធបរិស័ទជាព្រះដែលគេបន់ទាំងសងខាងគិតមិនអញ្ចឹងគិតតិចមើលគិតមើលគេនោះក៏បន់អញ្ចឹងសុំឲ្យគេឈ្នះខ្មែរហើយយើងបន់ឲ្យកូនយើងក៏សុំឲ្យមានជ័យជំនះលើសៀមដែរមិនអញ្ចឹងហ៎ហើយចុះបើសិនណាព្រះអង្គលឺយើងបន់ទាំងសងខាងអញ្ចឹងព្រះអង្គសម្រេចចិត្តប្រតិមិនអញ្ចឹងតើព្រះអង្គត្រូវជ្រើសតាមគេសែនច្រើនសែនតិចឬក៏មិនហើយបើតាមច្រើនព្រះអង្គយុត្តិធម៌ឬក៏ពុករលួយហ្នឹងហើយមែនតើទៅបើសិនជាព្រះអង្គនៅព្រះអង្គមិនទទួលសំណូមពរយើងទេបើព្រះអង្គមានឧបាយព្រះអង្គពិតជាទៅដោះស្រាយមិនឲ្យឆ្លោះគ្នាតែមកឧបាយដ៏ល្អបំផុតរបស់ព្រះអង្គបើព្រះអង្គជួយគឺជួយមិនឲ្យឆ្លោះគ្នាអត់មានទៅជួយឲ្យអាណាឈ្នះអាណាទេអញ្ចឹងណាដែលស្ដាប់រឿងសក្យវង្សហើយនិងកោលយៈវង្សឆ្លោះគ្នាដោយសារស្ទឹងទឹកស្ទឹងដាក់ស្រែដែលស្ដាប់រឿងហ្នឹងឯងហ្នឹងភ្លេចអស់និយាយមកទៀតចឹងនគរហ្នឹងវាជាប់គ្នាតែមានស្ទឹងហ្នឹងខណ្ឌព្រំដែនសីមានគរហើយដល់រដូវប្រាំងទៅវាទឹកវានៅតិចហើយក៏កំណត់ គ្នាទឹកថាដាក់ស្រែពេលយើងដាក់ដាក់ងអស់គ្នាកុំឲ្យលើសខ្វះគ្នាឲ្យស្មើគ្នាណាពីព្រោះកាលណាបើមួយខាងយកទឹកនឹងច្រើនពេកមួយខាងទៀតខ្វះប៉ុន្តែដល់ពេលមួយហ្នឹងនគរមួយខាងអ្នកធ្វើស្រែនៅក្នុងនគរមួយខាងហ្នឹងលោបដាក់ដាក់មិនបានត្រូវតាមកតិកាដែលកំណត់គ្នាណាដល់ពេលអញ្ចឹងមួយខាងទៀតឃើញអញ្ចឹងខឹងដល់ខឹងទៅក៏វៃដល់វៃនោះរត់ទៅប្រាប់ប្រធានតតតតមកប្រជុំមុខដាក់គ្នាឆ្លោះគ្នាមិនមែនត្រឹមតែមន្ត្រីថ្នាក់ក្រោមប្តឹងរហូតដល់ស្ដេចរៀងខ្លួនថានគរមួយទៀតហ្នឹងបៀតបៀនយើងអញ្ចឹងក៏ឆ្លោះគ្នារហូតដល់លើកតបមកប្រឈមដាក់គ្នាហ្នឹងហើយកាលនោះព្រះដ៏មានវិភាព្រះអង្គទ្រង់ជ្រាបថាបើតថាគតមិនទៅទេស្ទឹងនេះនឹងទៅជាស្ទឹងឈាមព្រោះប្រយុទ្ធគ្នាណាទាំងសងខាងណាអញ្ចឹងទៅបានព្រះអង្គទៅឈរនៅពីលើស្ទឹងហ្នឹងកណ្ដាលអាកាសឲ្យអ្នកទាំងសងខាងហ្នឹងមើលគ្នាមើលព្រះអង្គឃើញបានព្រះអង្គសួរថាមហារាជតើទឹកស្ទឹងនេះមានតម្លៃប៉ុណ្ណាស្ដេចទាំងសងខាងក៏ឆ្លើយថាស្ទឹងនេះមានតម្លៃតិចទេមិនថ្លៃប្រហែលទេទឹកស្ទឹងតូចដែរនឹងនៅដោះថ្ងៃនេះខ្ញុំទៅក៏ឃើញដែរទៅខែមុននេះហើយព្រះអង្គសួរទៀតថាចុះជីវិតរបស់ស្ដេចទាំងសងខាងនឹងមានតម្លៃប៉ុណ្ណាស្ដេចនឹងថាជីវិតពួកយើងមានតម្លៃមិនអាចយករបស់ណាមកកាត់ថ្លៃបានទេបានព្រះអង្គត្រាស់សួរទៀតថាតើគួរទេដែលព្រះអង្គទាំងសងខាងនឹងយកជីវិតដែលកាត់ថ្លៃមិនបានមកចំណាយចោលព្រោះតែរបស់មិនមានតម្លៃហ្នឹងហើយអញ្ចឹងទៅក៏ព្រមសម្របសម្រួលគ្នាដាក់ទឹករៀងខ្លួនតទៅទៀតទៅនេះប្រសិនបើណាអញ្ចឹងមកខ្ញុំលើកខាងដើមថាប្រសិនបើព្រះអង្គគង់នៅព្រះអង្គគ្មានទៅនិយាយរឿងពីណាឈ្នះពីណាចាញ់អីទេគឺព្រះអង្គទៅធ្វើឲ្យលែងឆ្លោះគ្នាទល់តែលែងឆ្លោះបើវាឈ្នះហើយតែនៅឆ្លោះគ្មានពីណាឈ្នះទេឧបមាដូចជានៅយូក្រែនរាល់ថ្ងៃដែលលឺអីព័ត៌មានហ្នឹងយូក្រែនហើយនឹងយើងហៅអ៊ុយក្រែនណាអ៊ុយក្រែនហើយនឹងរុស្ស៊ីហ្នឹងហើយហើយតាមដែលព័ត៌មានមកមួយខាងមួយខាងស្លាប់ទាហានខ្ទង់លានអ្នកឯងរាល់ថ្ងៃអញ្ចឹងណាហើយបើនៅតែបន្តច្បាំងគ្នាទៀតសួរថាមានអ្នកឈ្នះពិតប្រាកដទេពិតប្រាកដទេអត់ទេកាលមុនរុស្ស៊ីថាវាយយូក្រែនតាមប៉ុន្មានដល់100ម៉ោងផងគឺ70ម៉ោងជាងឲ្យយកយូក្រែនហ្នឹងឲ្យបានអ៊ុយក្រែនហ្នឹងតែឥឡូវវាយតាំងពីមុនខ្ញុំសឹកវាយរហូតដល់ខ្ញុំមានកូនមួយមួយកណាត់ហ្នឹងមិនតាន់ឈប់ផងហ្នឹងហើយប្រជាជននៅងាប់រាល់ថ្ងៃប្រទេសជាតិខ្ទេចខ្ទីអស់អញ្ចឹងណាហើយខ្ទេចខ្ទីរហូតដល់សេដ្ឋកិច្ចពិភពលោកពិបាកដល់យើងដែរសាំងវាឡើងថ្លៃអីចឹងទៅណាហ្នឹងពីព្រោះប្រភពធម្មពលចេញពីរុស្ស៊ីច្រើនណោះឥឡូវវាយនៅអីណាមជ្ឈិមបូព៌ាមិនអញ្ចឹងហ៎ប្រទេសអឺរ៉ង់ដែលមានលឺព័ត៌មានទេអឺរ៉ង់ជាមួយអាមេរិកហ្នឹងហើយអ៊ីស្រាអែលមួយអឺរ៉ង់អីហ្នឹងធ្វើឲ្យយើងឡើងថ្លៃសាំងដែរណាយើងណាអត់វែងគេផងឡើងថ្លៃគេដែរព្រោះសាំងវាមកពីហ្នឹងហ្នឹងហើយអញ្ចឹងបានជាមាគាដ៏ល្អត្រឹមត្រូវបំផុតហ្នឹងវាមិនមែនពីរឿងឈ្នះគ្នាដោយអកុសលចិត្តទេពីព្រោះចុងក្រោយនៃពិភពលោកនេះទាំងអ្នកឈ្នះទាំងអ្នកចាញ់ហ្នឹងត្រូវលាពីពិភពលោកនេះទាំងអស់មែនទេហ្នឹងអាហ្នឹងរឿងគេធំធំណែឥឡូវរឿងយើងទូចតាចក៏អញ្ចឹងយើងជួនកាលយើងឃើញគេឆ្លោះគ្នាធំធំប្រទេសធំធំថៃខ្មែរវៃគ្នាឬឯណាណីយើងចេះព្រួយបារម្ភអ្នកដល់នៅផ្ទះចិត្តគ្នានេះអាឆ្កែច្បាខំគ្នាតិចក៏ឆ្លោះគ្នាមែនមែនអត់ចេះអនុគ្រោះគ្នាហ្នឹងហើយហើយដល់ពេលស្លាប់ទៅមានពីអ្នកអ្នកនៅឆ្ងាយមកសែងណាអ្នកចិត្តគ្នាហ្នឹងសែងទៅកប់មិនអញ្ចឹងហ៎ហ្នឹងហើយបាទអញ្ចឹងបានថាបើនឹកឃើញដល់ថ្ងៃដែលព្រាត់ប្រាសគ្នាហើយយើងមើលដូចសម័យដែលពុទ្ធបរិស័ទចំណាស់ចំណាស់ហ្នឹងសិតតែធ្លាប់ឆ្លងកាត់សម័យប៉ុលពតមែនទេហើយសម័យនោះមិនដែរបាយទេបាយទេហ្នឹងហើយហ្នឹងហើយពេលទុកពេលលំបាកជួបរឿងអីតិចតួចបើយើងចេះនឹកឃើញគ្រាកំសត់ឡើងមកវិញមកយើងមិនឆ្លោះគ្នាទេមែនទេនឹងណាស់តែភ្លេចមែនទេណាស់តែភ្លេចកាលនោះសិតថាសុំឲ្យតែហូបឆ្អែតធ្វើអីក៏ធ្វើដែរមិនអញ្ចឹងហ៎សុំឲ្យបានជុំបងប្អូនកុំបំបែកធ្វើអីក៏ធ្វើដែរហ្នឹងហើយប៉ុន្តែវាសេចក្តីត្រូវការរបស់យើងវាមិនចេះគ្រប់គ្រាន់ទេហើយម្យ៉ាងទៀតបើទោះជាចង់បានក៏ដោយតែការអនុគ្រោះគ្នានេះព្រោះតែការលោភលន់ហ្នឹងវាធ្វើឲ្យមនុស្សមិនចេះអនុគ្រោះគ្នាដែលខ្ញុំផ្ដើមប៉ុណ្ណឹងហើយក្រែងលោកពុទ្ធបរិស័ទមានអីសាកសួរក៏ជើញបាទបាទអញ្ចឹងសូមគោរពមីងដែលមានសំណួរសួរមុនណា ខ្ញុំចង់សួរលោកគ្រូខ្ញុំចង់សួរប្តីខ្ញុំពីរអ្នកបងប្អូនហេតុអីបានចងកទាំងពីរលោកគ្រូ បាទស្វាមីហើយនឹង នឹងឲ្យបងថ្លៃ បងថ្លៃបាទ ចា20ឆ្នាំជាងហើយ ប៉ុន្តែមុននឹងគាត់ដល់ថ្នាក់ហ្នឹងតើយើងបានដឹងថាគាត់មានរឿងអីខ្លះទេរឿងក្នុងចិត្តគាត់ឬក៏បាក់ចិត្តអីមានដឹងខ្លះទេ អត់មានទេទោះតែគាត់ដឹងជាងមួយឆ្នាំមកផ្ដាំខ្ញុំ អអឺបើយើងនិយាយមែនទែនទៅជួនកាលយើងមើលពីក្រៅយើងឃើញហាក់ដូចជាមិនមានបញ្ហាប៉ុន្តែមនុស្សខ្លះលាក់ទុកបញ្ហាមិនឲ្យយើងដឹងអញ្ចឹងបើយើងនិយាយពីបញ្ហាបច្ចុប្បន្នណាណា ចា បាទហើយបើនិយាយពីកម្មដែលតាមមកមិនមានអ្វីក្រៅពីបាណាតិបាតទេពីព្រោះបាណាតិបាតហ្នឹងគឺធ្វើឲ្យយើងអាយុខ្លីហើយពាក្យថាអាយុខ្លីហ្នឹងគឺថាវាឲ្យស្លាប់ដោយប្រការណាក៏បានឲ្យសម្លាប់ខ្លួនក៏បានឲ្យអ្នកដទៃសម្លាប់ក៏បានគឺធ្វើឲ្យយ៉ាងម៉េចឲ្យកម្មហ្នឹងចូលមកផ្ដាច់ជីវិតមុនអាយុខែហ្នឹងហើយហើយម្យ៉ាងទៀតបើកម្មដោយត្រង់គឺមនុស្សធ្លាប់លើកទឹកចិត្តឲ្យគេសម្លាប់ខ្លួនមានរឿងជាឧទាហរណ៍ដូចជារឿងភិក្ខុមួយអង្គដែល កាលពីមុនហ្នឹងសម្លាញ់នឹងគ្នាលោកមានសេចក្តីធុញទ្រាន់នឹងជីវិតលោកលោកបំរុងសម្លាប់ខ្លួនហើយប្រាប់មិត្តភ័ក្តិភិក្ខុមួយអង្គទៀតហ្នឹងថាខ្ញុំមិនចង់រស់តទៅទៀតទេហើយបើខ្ញុំស្លាប់ទៅបាតជីវរអីទាំងអស់នេះខ្ញុំនឹងឲ្យសម្លាញ់ឯងភិក្ខុនោះលោកនឿយណាយនឹងជីវិតហ្នឹងពេលហ្នឹងណាលោកចង់ស្លាប់អញ្ចឹងស្លាប់ហ្នឹងវាមិនមែនទល់តែពិបាកចិត្តទេមានពេលខ្លះលោកធុញនឹងជីវិតដដែលហ្នឹងណាហ្នឹងហើយដល់ពេលអញ្ចឹងទៅភិក្ខុដែលជាសម្លាញ់ហ្នឹងណែនាំทั้งជីវិតនេះគង់តែស្លាប់ទេទុកជីវិតហ្នឹងសម្រាប់ប្រព្រឹត្តព្រហ្មចរិយធម៌វិញទៅល្អដល់អញ្ចឹងភិក្ខុមួយអង្គទៀតលោកពិចារណាសារឡើងវិញក៏លោកអត់សម្លាប់ខ្លួនទេហើយក៏លោកយកបាតយកជីវរទៅបួកទៅគក់ទៅបោកទៅលាងអញ្ចឹងទៅហើយនិយាយថាអឺអត់សំទោសខ្ញុំនិយាយខុសបន្តិចខ្ញុំនិយាយម្ដងទៀតពេលដែលចង់សម្លាប់ខ្លួនហ្នឹងភិក្ខុដែលជាមិត្តហ្នឹងណែនាំមិនឲ្យសម្លាប់ទេអត់តនិយាយរឿងឲ្យជីវរទេណាប៉ុន្តែដល់ទៅពេលណែនាំទៅលោកអត់ចង់ស្លាប់វិញដល់អត់ចង់ស្លាប់វិញលោកយកជីវរយកបាតហ្នឹងយកទៅលាងដល់ទៅពេលយកទៅលាងបដាលោកនិយាយថាអវសោអរគុណហើយបានណែនាំផ្លូវខ្ញុំកុំអីខ្ញុំសម្លាប់ខ្លួនបានហើយអត់បានទុកជីវិតហ្នឹងដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ទេប៉ុន្តែកាលនោះខ្ញុំគិតថាបើខ្ញុំស្លាប់បាតជីវរទាំងអស់នេះឲ្យសម្លាញ់ឯងនឹងឯងដល់អ្នកណែនាំគេមិនឲ្យស្លាប់ហ្នឹងនឹកស្ដាយបើឲ្យវាងាប់ទៅល្អអញ្ចឹងស្ដាយថាបើឲ្យភិក្ខុនឹងស្លាប់ទៅអញបានបាតបានជីវរហ្នឹងណាចាប់ពីនឹងវិញណែនាំទៀតអើយអវសោជីវិតនេះអត់ន័យទេបើថាចង់ស្លាប់ក៏ល្អដែរតាំងណែនាំគេឲ្យសម្លាប់ខ្លួនអញ្ចឹងណាហ្នឹងហើយប៉ិនភិក្ខុនោះឆ្លាតយកមកគិតថាម្ដងណែនាំអញកុំឲ្យសម្លាប់ខ្លួនហើយឥឡូវមិនក៏និយាយលើកទឹកចិត្តឲ្យអញសម្លាប់ខ្លួនវិញអញ្ចឹងគិតពិចារណាថាអូមកវាចង់បានបាតចង់បានជីវរអញតើលោកឃើញទោសនៃកិលេសហ្នឹងណាលោកពិចារណាទៅអកុសលធម៌នេះធ្វើឲ្យមនុស្សល្អម្នាក់ដែលធ្លាប់ជួយមិត្តឯងហ្នឹងធ្វើឲ្យចង់សម្លាប់មិត្តឯងវិញព្រោះតែអកុសលហ្នឹងឆៃចង់បានរបស់បន្តិចមួយអញ្ចឹងឃើញទោសនៃអកុសលហ្នឹងខ្លាំងអញ្ចឹងណាលោកពិចារណាពិចារណាពិចារណាវិបស្សនាកើតឡើងលោកសម្រេចព្រះអរហន្តបាត់ទៅអ្នកភិក្ខុអ្នកណែនាំឲ្យគេសម្លាប់ខ្លួនហ្នឹងណាដល់ពេលមកសម័យពុទ្ធយើងនេះអឺក៏កើតជាកុលបុត្រហើយក៏បានមកបួសជាភិក្ខុហើយក៏នៅតែចង់សម្លាប់ខ្លួនអាហ្នឹងដោយអំណាចអីដោយអំណាចលើកទឹកចិត្តឲ្យគេស្លាប់អញ្ចឹងណាភិក្ខុហ្នឹងមានឈ្មោះថាសัพពទាសទ្ធេពេលមួយភិក្ខុកំពុងតែសម្អាតអារាមអញ្ចឹងទៅចាប់បានពស់អាសិរពឹសមួយអញ្ចឹងទៅស្រែកវោះវាស់ឲ្យយកប្រដាប់យកមកដាក់ដូចជាដាក់ក្នុងក្អមពស់ហ្នឹងហើយដល់ភិក្ខុហ្នឹងឮថាមានរឿងអីចេះគេប្រាប់ថាបានពស់អាសិរពឹសហើយគេពួកលោកចាប់ដាក់ក្នុងរបស់ហ្នឹងយកទៅចោលដូចដាក់ក្នុងក្អមលោកកំពុងតែចង់ស្លាប់ហ្នឹងហើយកំពុងតែចង់ស្លាប់ចឹងទៅបើស្លាប់ខ្លួនដូចខ្មាស់គេហ្នឹងស្លាប់មិនដើម្បីឲ្យមានហេតុគ្រប់គ្រាន់កុំឲ្យខ្មាស់គេលោកអបសក់លោកណាតែចឹងឃើញគេចាប់ពស់បានលោកសុំទុកឲ្យខ្ញុំយកទៅលេងប៉ិនបំណងថាប៉ុណ្ណេះបានឱកាសស្លាប់ហើយគ្មានណាថាគឺនឹងឲ្យពស់នឹងចឹកឲ្យងាប់ ហ្នឹងហើយដល់ពេលយកទៅដល់ចិត្តព្រៃទៅក៏លោកដៃចូលទៅក្នុងក្អមដែលមានពស់អាសេរពឹសហ្នឹងដោយបំណងឲ្យពស់ហ្នឹងចឹកអញ្ចឹងណាពស់ហ្នឹងវាអត់ចឹកដល់អត់ចឹកយកចេញមកយកចេញមកដាក់ដៃលើវាងែលវាក៏វាអត់ចឹកដល់វាអត់ចឹកបើកមាត់ឲ្យរុកដៃចូលក្នុងមាត់វាទៀតវាអត់ខំហើយលោកថាពស់នេះពស់ពស់អត់ពឹសផងហើយចេះថាពស់អញ្ចឹងចេះថាពស់ផលិតនៅពស់អញ្ចឹងណាហើយពស់ពឹសក៏អត់ខំដែរត្រឡប់មកវិញក៏ប្រាប់គេប្រាប់ឯងអញ្ចឹងប៉ុន្តែលោកអត់បានស្លាប់ទេទោះជាចង់ស្លាប់តែលោកអត់ស្លាប់ទេមូលហេតុអីបានអត់ស្លាប់ទោះជាចង់ស្លាប់ព្រោះកាលមុនគ្រាន់តែលើកទឹកចិត្តឲ្យគេស្លាប់តែគេនោះអត់បានស្លាប់ទើបនៅពេលដែលលោកចង់សម្លាប់ខ្លួនទោះបីលោករកឧបាយក្នុងការស្លាប់មិនក៏អត់ស្លាប់ដែរហ្នឹងហើយអញ្ចឹងប្រសិនបើភិក្ខុដែលលោកណែនាំឲ្យស្លាប់នោះលោកសម្លាប់ខ្លួនណាលោកនឹងត្រូវស្លាប់ដោយពស់ចឹកដែរអញ្ចឹងឃើញរឿងវាមិនខុសពីហេតុទេមិនខុសពីហេតុទេយើងយើងយើងវាអត់ដឹងថាហេតុអីទេប៉ុន្តែបើពិនិត្យទៅមើលហេតុខាងដើមដឹងដោយប្រពុតប្រកាសជាដឹងថាវាសមតាមហេតុរបស់វាហើយអញ្ចឹងណាអត់មានរឿងអីដែលខុសហេតុទេហើយបើយើងមិនដឹងថាអូកម្មអីកម្មអីយើងអត់ដឹងទេតែតែកម្មដែលនាំឲ្យស្លាប់ទោះស្លាប់ដោយអីក៏ដោយដែលមុនអាយុនឹងគឺសិតតែជាបាណាតិបាតគឺការសម្លាប់សត្វឬក៏សម្លាប់មនុស្សដែលមានជីវិតទាំងអស់ពីមុនមកអញ្ចឹងណាហ្នឹងហើយអញ្ចឹងទូលបានទេអញ្ចឹងបាទបាទ អញ្ចឹងមែន ចង់ទូលភូមិតិចចំនួន3 អស់អស់សំណួរ វេថាប្រពុតជាពាក្យប្រពុត មីអញអស់មីអស់សំណួ ចាំ រ ចាំខ្ញុំក្រោយ ទី ទៀត 2វេប្រកេនប្រសងថាជាពាក្យសងហើយទី3 អ៊ំអ៊ំអ៊ំឈប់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 អ៊ំឈប់ក្បាលសិនអ៊ំណាចាំមីងសួរចប់សិន លើបាត់ហើយ ចាំចាំតិចទៀតខ្ញុំនឹងនឹងជូនពូណាពូណា លើបាត់ភ្លេចបាត់ហើយហើយគាត់សិនហើយគាត់សិន ភ្លេចអស់ ថ្លៃស្លាប់បាទសួរចេះចំប្តីស្លាប់ហើយទៅតែបានកូន3នាក់អរគុណកូនទាំង3ហើយកូនផ្សារទាំងអស់បានកូន3ដូចកូននេះកូនប្រាក់ចឹងស្រួលនិយាយគ្មានពិបាកបដៅទេអរគុណកូនម៉ែរំភើប តែប៉ុណ្្នឹងឯងកូននោះសង្ខារធម៌ដែរណាវាកើតរលត់ណាហើយយ៉ាងទៀតនៅវត្ថុជនទៀតវាប្រែប្រួលណាតែទុកចិត្តពេកដល់វាកូនប្រែប្រួលខកចិត្តខ្លាំង អត់ទៀងហ្នឹង ហ្នឹងហើយឲ្យតែដឹងចឹងរួចខ្លួន ចា អញ្ជើញលោកពូមកខាងមុខពូមីងខិតខូចតិចពូពូអញ្ជើញមកមុខបន្តិចអត់ទេអត់ទេត្រូវតែមកមុខបានបាននេះពូអញ្ជើញមកទៅនេះពូទៅនេះពូទៅនេះទេបាទណា បាញ់មីក្រូណា អត់ទេត្រូវតែមីក្រូទីនេះនិយាយដាក់មីក្រូបានបាន បានទេបាទបាទអរគុណផងណាលោកគ្រូអរគុណលោកគ្រូណាបាទកុំបកកាយឱកាសលោកគ្រូណាបាទចែខ្ញុំមកនេះចង់សួរលោកគ្រូ3សំណួរបាទទី1យើងវេអាយ៉ាងណូទៅថាពពុទ្ធលោកថាជាពាក្យពពុទ្ធអាវេថាប្រសងជាពាក្យប្រសងហើយបាយមកត្បូទៀតវេតតតាវតឹងហើយលោកថាធានយោនេះជាពាក្យតាវតឹងនេះខ្ញុំកណាឆ្លល់3នឹងលោកគ្រូបាទសូមព្រះអង្គមានប្រសាសន៍ ហ្នឹងហើយទី1 ពពុទ្ធ ថាវេពពុទ្ធជាពាក្យពពុទ្ធ ជាពាក្យពពុទ្ធ វេប្រសង្ឃ ជាពាក្យសង្ឃ ជាពាក្យសង្ឃហើយទី3 ទី3បាយបត្បូវេតតាវតឹងថាជាពាក្យតាវតឹងអត់ហ៊ានយក តាំងទី លោកអត់ហ៊ានយកឥឡូវខ្ញុំសួរទៅប៉ុណ្្នេះលោកគ្រូ បាទ ហើយកុំប្រកាន់ខន្តីហ៎ អឺវេពពុទ្ធវាទល់ឲ្យយើងទៅយកបោះពពុទ្ធបានបានជាពាក្យពពុទ្ធឧបមាថាគេកសាងអីថ្វាយព្រះអង្គគេហៅថាអឺគេធ្វើផ្កាឬក៏ធ្វើគ្រឿងសក្ការៈអីថ្វាយព្រះអង្គឯងស្រាប់តែយើងទៅយកបោះព្រះអង្គអញ្ចឹងណាអាហ្នឹងវាមិនមែនបោះយើងទេអាហ្នឹងបោះព្រះអង្គមិនអញ្ចឹងហ៎ហ្នឹងហើយ ជាពាក្យ អាហ្នឹងជាពាក្យអីឧបមាថាគេជ្រះថ្លាមែនទែនទៅគេធ្វើពីប្រាក់គេធ្វើពីមាសអីទៅបូជាព្រះសម្មាសម្ពុទ្ធឯស្រាប់តែយើងទៅយកអាហ្នឹងជាពាក្យអីមិនអញ្ចឹងឡងហ្នឹងហើយត្រូវហ្នឹងហើយហើយដល់វេថ្វាយព្រះសង្ឃអញ្ចឹងដែរវេថ្វាយព្រះសង្ឃឯងស្រាប់តែយើងយកមកធ្វើរបស់យើង ហ្នឹងជាពាក្យសង្ឃ អាហ្នឹងជាពាក្យឯងស្រួលលួចទៀតនោះអាហ្នឹងហ្នឹងហើយអញ្ចឹងឯងបាទ ចុះតាវតឹង ហើយដល់លបាយបិទត្បូអញ្ចឹងយើងត្រូវសិក្សាពីរឿងពាក្យបាយយើងដឹងណាហើយបិទត្បូហ្នឹងវាមកពាក្យคล้ายទេមកពីបត្តៈនិងពរៈ បត្តពរៈបត្តពរៈបត្តៈនឹងគឺបាតហ្នឹងហើយដល់ពរៈមានន័យថាបំពេញដូចថាគេដាក់បាតប្រសង់ចឹងហើយទៅគេមានបាយបំរុងតែខៃលោលោកឆាន់អត់គ្រប់គេបំពេញបន្ថែមអាហ្នឹងគេហៅថាបាយបិទត្បូចាអាហ្នឹងន័យដើមណាហ្នឹងន័យដើមប៉ុន្តែក្រោយមកគេចេះតែคลายគេថាបាយសម្រាប់ឧទ្ទិសប្រែតអីអីចឹងទៅអាហ្នឹងคลายទេប៉ុន្តែបើពាក្យបាយបិទត្បូហ្នឹងគេមកពាក្យដើមថាបត្តពរៈបត្តៈហ្នឹងប្រែថាបាតហ្នឹងបាយបាតបាយបត្តៈមានន័យថាបាយបាតតែវាមានអពរៈហ្នឹងគឺជាបាយបំពេញបន្ថែមក្រែងលោលោកអត់ឆ្អែតចឹងរឿងថែមអាហ្នឹងហៅថាបាយបិទត្បូវាមិនអត់មានពាក់ព័ន្ធមួយថាបតឹងណាបាយបំពេញបាតលោកណាហ្នឹងចឹងចឹងអី កុំឆ្លល់ហើយយាយ ហ្នឹងចឹងអី ពេញបាតលោកឯណាពាក្យតាបតឹងទេអរគុណច្រើនលោកពូពជាឲ្យហើយ បាទសាធុ។